គេរៀនណាហើយកំពុងតែធ្វើអ្វីមានអ្នកដល់បងដូចដែលបងអ្នកដល់អូនទេពេលនេះបងអង្គុយម្នាក់ឯងសម្លឹងមើលវាហើយចាញ់កំពុងតែបាយសារស្មីពុនលឹងក្នុងទ្វីបលោកាសន្សំចំណូលរីករាយចាប់ផ្ដើមធ្លាក់ធ្វើឲ្យបងអ្នកអូនធ្វើឡើងធ្វើឡើងអូចាញ់អើយចាញ់ថ្លាមេត្តាប្រាប់ទៅស្រីផងតារារៀងរយពាន់តាអ្នកបានលឺទេថាខ្ញុំនឹកតែស្រីនៅក្នុងរាត្រីនេះអូនជាម្ចាស់ម្ចាស់ស្នេហាបងតែមួយអនុសាផ្អែមកុនមកបងហើយនឹងចរណៃមានអ្វីអាចដែលមកកាត់ថ្លៃក្តីស្នេហាយើងឡើយមេតែមួយចាន់តែមួយស្មឹងអូនមួយគ្មានពីរចាំមិនភ្លេចនៅអនុស្សាវរីយ៍កន្លងស្នាមញញឹមសែនស្រងនៅក្នុងពេលដងបងគ្រប់នាទីដល់ពេលរាត្រីនេះថាបងនឹកចង់ណាស់រត់រត់រត់អរិត្រីឆាប់ហត់ទៅបានជួបសាសងពីកាយាក្រាប់ចិត្តត្ររៀមរាថាបងនឹកស្នេហ៍គ្រប់ដងហើយគ្រឹងដងហើមចិញ្ចូលមិនអាចមានរូនល្អសូមអាណិតយល់ចិត្តផងពីបំណងបងថ្លៃឡាយអូនប្រែឲ្យខ្សៃសូមប្រណីសន្តោបែដងប្រករីងស្រស់ក៏គ្រោះជីវ៉ាប្រាប់ទៅស្រីផងតារារៀងរយពាន់តាអ្នកបានលឺទេថាខ្ញុំនឹកតែស្រីនៅក្នុងរាត្រីនេះអូនជាម្ចាស់ស្នេហាបងតែមួយអនុស្សាវរីយ៍ផ្អែមកុនឡងបងហើយនឹងចរណៃអាចដែលមកកាត់ថ្លៃក្តីស្នេហាយើងឡើយមេតែមួយចាន់តែមួយស្មឹងអូនមួយគ្មានពីរចាំមិនភ្លេចនៅអនុស្សាវរីយ៍កន្លងស្នាមញញឹមសែនស្រងនៅក្នុងពេលដងបងគ្រប់នាទីដឹងតែរាត្រីនេះថាបងនឹកចង់ណាស់រត់រត់រត់អរិត្រីឆាប់ហត់ទៅបានជួបសាសងពីកាយាក្រាប់ចិត្តប្រញាមរាថាបងនឹកស្នេហ៍គ្រប់ដងហើមគ្រឹងដងហើមចិញ្ចូលមិនអាចមានរូនល្អសូមអាណិតយល់ចិត្តផងពីបំណងបងថ្លៃឡាយអូនប្រែឲ្យខ្សៃសូមប្រណីសន្តោ